សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្វីតណាស់គូឲ្យច្រណែនមែនទែនមុនពិធីបុណ្យចូលឆ្នាំខ្មែរគង់សុជាតិនឹងជាវិបុលបណ្ដើរគ្នាដោយកំឡោះក្រមុំទៅលំហែនៅទីក្រុងហុងកុងទោះជារវល់ជាមួយការងារសិល្បៈក៏ពិតមែនតែគូស្នេហ៍អ្នកសិល្បៈមួយគូនេះតែងចំណាយពេលដើរកំសាន្តជាមួយគ្នានៅតាមតំបន់ទេសចរណ៍នានាយ៉ាងមានក្តីសង្ឃមិនចាញ់គូស្នេហ៍យុវវ័យប៉ុន្មានឡើយពេលនេះដែរគង់សុជាតិនិងជាវិបុលបានបណ្ដើរគ្នាទៅលំហែនៅទីក្រុងហុងកុងដោយកំឡោះក្រមុំយ៉ាងរីករាយដែលឃើញរូបថតរបស់អ្នកទាំងពីរបានធ្វើឲ្យអ្នកគាំទ្រជាច្រើនលន់មាត់ថាស្រស់ស្អាតនិងផ្អែមល្ហែមណាស់ទោះមានវ័យខុសគ្នាជាច្រើនឆ្នាំក៏ពិតមែនតែមើលទៅសម្រស់របស់អ្នកទាំងពីរអ្នកនាងគង់សុជាតិនៅតែខ្ញងជាពិសេសនៅពេលអ្នកនាងលែងខ្លួនបែបយុវវ័យម្ដងគឺពិតជាកលីបមិនចាញ់តារាស្រកក្រោយឡើយពេលនេះដែរគង់សុជាតិនិងស្វាមីបានមកដល់គ្នាដោយកំឡោះក្រមុំទៅកំសាន្តនៅទីក្រុងហុងកុងមុនពិធីបុណ្យចូលឆ្នាំខ្មែរដោយមានការបង្ហើបថាតាមមើលស្វាមីភរិយាមួយគូនេះមានគម្រោងទៅយកកូនទី2ហើយព្រោះកន្លងមកអ្នកនាងគង់សុជាតិក៏មានបំណងចង់បានកូនទី2ផងដែរតាមរយៈរូបថតស្វីតស្វីតជាច្រើនសិលឹករបស់គង់សុជាតិនិងជាវិបុលត្រូវបានអ្នកគាំទ្រសរសើរថាស្រស់ស្អាតនិងស័ក្តិសមគ្នាជាពិសេសមើលទៅផ្អែមល្ហែមនិងមានក្តីសង្ឃអ្នកខ្លះក៏បានជូនពរឲ្យគង់សុជាតិឆាប់រកបានប្អូនប្រុសឲ្យកូនស្រីដូរីថែមទៀតផងចាក៏ពិតជាស្វីតមែនទែនមុនឱកាសចូលឆ្នាំខ្មែរមកដល់នេះអ្នកនាងគង់សុជាតិនិងស្វាមីបានធ្វើដំណើរកំសាន្តដូចជាកំឡោះក្រមុំនៅឯទីក្រុងហុងកុងយើងឃើញថាទោះបីជាពួកគាត់មានវ័យរាងច្រើនក៏ពិតមែនប៉ុន្តែមិនអោយចាញ់ក្មេងៗស្រកក្រោយឡើយគឺគាត់នៅតែស្វីតបង្ហាញនូវភាពផ្អែមល្ហែមដល់មហាជនចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe និងរង្កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា